ធ្វើឡើងដោយលើសកំណត់ច្បាប់ទេគឺធ្វើបំពេញនីតិវិធីត្រឹមត្រូវទាំងអស់ហើយចៅក្រមក៏បានបញ្ជាក់នៅក្នុងដីកាសម្រាប់នឹងដែរគឺថាបញ្ជាក់ថាអត់មានមូលហេតុអ្វីថែមទៀតដែលត្រូវធ្វើការស៊ើបសួរនិងបំពេញបន្ថែមហើយការស៊ើបអង្កេតការស៊ើបសួរនៅក្នុងដំណាក់កាលចៅក្រមស៊ើបសួរនេះគឺថាបានធ្វើគ្រប់លក្ខណៈពេញលេញអស់ហើយហេតុដូច្នេះហើយបានជារហូតមកដល់ពេលនេះគឺ3ថ្នាក់គឺដល់រហូតដល់តុលាការកំពូលនេះដីកាសម្រេចដែលចេញដោយចៅក្រមសាលាដំបងត្រូវបានតម្កល់ទាំងស្រុងដោយមិនទទួលយកសំណើស្នើសុំបំពេញកិច្ចរបស់លោកមេធាវីរបស់ជនជាប់ចោតកឹមសុខហើយនិងលោកកឹមសុខទេបាទអញ្ចឹងក្នុងរឿងពីរហ្នឹងសូមសង្ខេបខ្លីអញ្ចឹងហើយបើមានសំណួរសូមជួយខ្ញុំសូមត្រឡប់ទៅក្រោយតិចចំពោះកណ្ដាលដែលលោកមេធាវីចាំថាលោកកឹមសុខបាននិយាយថារដ្ឋាភិបាលបានជាមនុស្សឲ្យជួយញូញងលោកកឹមសុខឲ្យធ្វើនេះធ្វើនោះថាគាត់ធ្វើឡើងនិយាយឡើងនៅពេលណាដែរចំណុចហ្នឹងគឺគាត់និយាយនៅពេលដែលសាលាតោបានធ្វើសវនកម្មនៅលើសំណុំរឿងអង្គមុនអង្គសក្តិ1ដែលកឹមសុខបានប្តឹងអូតូជំទាស់នឹងដីកាសម្រាប់ឃុំខ្លួនរបស់សាលាដំបងហើយពេលដែលកឹមសុខធ្វើសវនកម្មចប់ចេញមកពេលដែលចេញមកហ្នឹងគឺកឹមសុខបានស្រែកដូចខ្ញុំបានបញ្ជាក់មកអញ្ចឹងគឺថាស្រែកថាសូមផ្ដាំទៅលោកនាយករដ្ឋមន្ត្រីថាឲ្យឈប់បញ្ជូនមនុស្សទៅបចោះបចូលនៅក្នុងពន្ធនាគារហើយឈប់គម្រាមកំហែងដោយកំណត់ថានឹងយកទៅដាក់គុកងឹតជាធ្នូឲ្យគាត់សំទោសអញ្ចឹងកន្លែងហ្នឹងគឺគឹមសុខបានបកបញ្ហាកន្លែងហ្នឹងអាហ្នឹងគឺនៅពេលសាលាតោក្នុងនាមជាមេធាវីដើមហ្នឹងតើលោកមេធាវីយល់ឃើញយ៉ាងណាចំពោះការខារបស់លោកគឹមសុខមកកាន់ដើមហ្នឹងរបស់ខ្លួនខ្ញុំយល់ឃើញថាវាប៉ះពាល់ធ្ងន់ធ្ងរបែបណាខ្ញុំយល់ថាកន្លែងហ្នឹងខ្ញុំក៏បានរាយការណ៍ជូនទៅសម្ដេចប្រធានគណៈបកហើយសម្ដេចក៏បានបដិសេធថាសម្ដេចខមិនបានបញ្ជូនមនុស្សណាម្នាក់សូម្បីតែម្នាក់ក៏គ្មានដែរអត់មានឲ្យអ្នកណាទៅបច្ចុះបច្ចោឬគម្រាមកំហែងទៅដល់លោកគឹមសុខទេហើយជាក់ស្ដែងសម្ដេចក៏បានឲ្យខ្ញុំសាកសួរទៅខាងពន្ធនាគារថាមានមនុស្សដែលទៅចុះបច្ចុះបច្ចោគឹមសុខដែរឬទេហើយជាក់ហើយខាងពន្ធនាគារក៏បានធ្វើលិខិតបំភ្លឺសេចក្តីបំភ្លឺមួយពីពន្ធនាគាររបស់លោកប្រហែលជាបានដឹងហើយគឺបំភ្លឺថាក្រៅពីមេធាវីរបស់គឹមសុខក្រៅពីប្អូនរបស់គឹមសុខហើយនឹងបងប្អូនគឹមសុខគឺដូចជាម្ដាយឬម្ដាយមីងហ្នឹងគឺថាអត់មានអ្នកណាមានសិទ្ធិទៅជួបគឹមសុខទេពីព្រោះមុននឹងចូលទៅគឺថាត្រូវឆ្លងកាត់នគរបាលការពារនៅកន្លែងនោះអនុរៈនៅហ្នឹងគឺគេមិនអនុញ្ញាតទេបើអត់មានសាវបដាច្បាស់លាស់អ្នកស្នើសុំបើមិនមែនជាសាច់ញាតិឬជាមេធាវីគឺមិនមានសិទ្ធិឲ្យចូលទៅជួបទេអញ្ចឹងការបំភ្លឺរបស់ពន្ធនាគារជាភស្តុតាងមួយបញ្ជាក់ហើយថាសម្ដេចដេជោអត់មានបញ្ជូនមនុស្សទៅជួបគឹមសុខនេះគឹមសុខស្រែកតែឯងបកកើតបាត់ល្មើសតែឯងបង